សួស្តីបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ Channel គង្វិន AR របស់ខ្ញុំនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបនៃការយក Air សរុបកាក់នេះបងប្អូនណា UX Link នេះដែល token របស់វានឹង UX UY បាទដែល Air សរុបរបស់វានៅក្នុង Binance Web3 គឺវាឲ្យ Air សរុបរហូតដល់20លានកាក់ឯណោះបងប្អូនណាបាទអញ្ចឹងបងប្អូនត្រូវតែមាន Binance Web3 Wallet ទាំងអស់គ្នាហើយបងប្អូនអត់មានគណនី account Binance បងប្អូនអាចបង្កើតបានចុចតាម link ខាងក្រោមបង្កើតមកបន្តមកទៀតបងប្អូន activate web3 មកបងប្អូនណាបាទអូខេអញ្ចឹងបន្តពី activate web3 បងប្អូនមាន web3 ហើយបងប្អូននោះដើម្បីលក្ខខណ្ឌក្នុងការទទួលបានកាក់នេះនោះបងប្អូនត្រូវមាននេះ Ethereum network arbitrum បងប្អូនណាបាទអញ្ចឹង Ethereum network arbitrum បងប្អូនមានយ៉ាងតិច50សេនមកបងប្អូននេះបាទបងប្អូនបាញ់ចូលឬក៏ធ្វើយ៉ាងម៉េចធ្វើម៉េច deposit ចូល Binance web3 50សេនមកបាទតិចបំផុត50សេនមកបងប្អូនអាចclaim ឬក៏ធ្វើ airdrop នឹងបានហើយបងប្អូនណាបាទតោះឥឡូវយើងមើលទាំងអស់គ្នាដំបូងបងប្អូនចូលមកកាន់ Binance Web3 នេះបងប្អូនបាទបងប្អូនមាន account Binance ហើយបាទបងប្អូនមាន account Binance ទេហើយអញ្ចឹងបងប្អូនបើក account Binance បងប្អូនធម្មតាមកហើយបងប្អូនជួចកន្លែង wallet បាទជួចកន្លែង wallet នេះបន្តមកទៀតបងប្អូនជួចកន្លែងនេះ Web3 បាទជួចកន្លែង Web3 អញ្ចឹងមកណាបាទអញ្ចឹងបន្តទៅជួចកន្លែង Web3 បងប្អូននឹងឃើញនេះបងប្អូននឹងឃើញដាក់កន្លែងនេះបងនេះ exclusive at Binance Web3 wallet ឃើញសញ្ញា logo នេះឬក៏បងប្អូនជួយកន្លែងនេះ discover នេះក៏បានដែរបាទបងប្អូនជួយកន្លែង discover នេះក៏បងប្អូនឃើញនេះ UX link នេះដែរបងប្អូនណាបាទគឺបងប្អូនជួយកន្លែង join now នេះក៏បានឬក៏បងប្អូនជួយ home បងប្អូនជួយលើនេះក៏បានដែរបងប្អូនណាបាទតោះឥឡូវមើលទាំងអស់គ្នាអញ្ចឹងខ្ញុំជួយលើនេះយកតែម្ដងបងប្អូនបាទអញ្ចឹងបន្តទៅជួយកន្លែងនេះហើយបងប្អូនបាទបន្តទៅជួយកន្លែងនេះបងប្អូនឃើញវាដាក់នេះលីគេថា connect នេះឃើញទេវាដាក់ app room connect បាទអញ្ចឹងបងប្អូនជួយ connect វាសិនមកបាទ connect វាមកបាទមានន័យថាឡើយហ្នឹងគឺ network ethereum ethereum network app room បងប្អូនបាទបងប្អូនជួយ connect ហ្នឹងមកបងប្អូននិយាយថានេះ Binance web3 wallet បងប្អូនជួយឡើងហ្នឹងមកបាទបន្តមកទៀតបងប្អូនជួយពាក្យ sign in យ៉ាដល់ពេលបងប្អូនជួយ sign in វានឹងឲ្យបងប្អូន confirm ហើយបាទបងប្អូនប្រើអីប្រើ confirm មុខបងប្អូនឬមួយក៏ Binance Google Authenticator ឬក៏ email ទេបងប្អូន confirm តាមហ្នឹងមកណាបាទអូខេឥឡូវនេះបងប្អូននេះគឺយើងបាន connect នេះឃើញទេបាន connect រួចហើយបាទអញ្ចឹងបន្តពី connect វានឹងចេញ address យើងមកចែបាទបន្តមកទៀតបងប្អូនធ្វើមកទៀតបាទអញ្ចឹងនេះ test 1 test 1នេះគឺបងប្អូនអាចទទួល 5x UX UY ឬក៏25នេះចន្លោះពី5ដល់25បងប្អូននឹងទទួលបានតែអត់ទៀងទេណាបាទអូខេឥឡូវយើងចុចពាក្យ connect នេះមកបាទចុចពាក្យ connect ចេះមកហើយបងប្អូនចុចពាក្យ sign in ចេះមកនេះយ៉ាបាទហើយបងប្អូនចុច confirm transaction ដូចដែលបងប្អូនបាញ់កាក់បាញ់អីចេញអញ្ចឹងមកណាបាទចុច confirm transaction អញ្ចឹងមកយ៉ាបន្តមកទៀតវាដាក់ថានេះ verify wallet successful មានន័យថាឡើយយើង connect ហ្នឹងគឺយើង connect verify បាទអញ្ចឹងវាដាក់ cream 25ចេះអញ្ចឹងមានន័យថាយើងបាន25បងប្អូនណាបាទបាន25ហើយកន្លែងនេះបាទcream 5បាទអញ្ចឹងមានន័យថាយើងបាន5ទេបាទអញ្ចឹងបងប្អូនខ្លះគាត់ធ្វើអាហ្នឹងគាត់បាន25អញ្ចឹងមានន័យថាបានពី5ដល់25អត់ដឹងបានចំនួនមួយណាទេគឺអាស្រ័យលើ view ឲ្យទេបងប្អូនណាបាទប៉ុន្តែគាត់បានចន្លោះហ្នឹងដូចជា wallet នេះគឺខ្ញុំបានតែ5ទេឃើញទេបងប្អូនបាទខ្ញុំទទួល5អូខេឥឡូវ test 2 test 2នេះយើងគ្រាន់តែ check in ទេបាទ check in មួយថ្ងៃដូចជា check in រយៈពេល7ថ្ងៃហើយក្នុងមួយថ្ងៃវាឲ្យ16 UX UY ហ្នឹងបងប្អូនណាបាទឥឡូវយើងចុច check in នេះមកយ៉ាអូខេទៅ check in បងប្អូននេះចុចកន្លែងនេះទៀតបាទនេះវាឲ្យ16ឃើញអត់បាទ check in amount ដែលវាឲ្យបាទអញ្ចឹងអានេះគឺស្រួលមែនទែនបងប្អូនដូចជាចំណាយដល់50សេនទេបងប្អូនទទួលបានកាក់នេះខ្ញុំអត់ទាន់ដឹងថាតម្លៃវាប្រហែលដែរប៉ុន្តែយើងចាំមើលទាំងអស់គ្នាបាទយ៉ាអូខេនេះបងប្អូនជួយ confirm មកបាទ confirm ឲ្យបងប្អូនចុច confirm transaction ទៀតយ៉ាអូខេអញ្ចឹងការធ្វើយក airdrop នេះគឺស្រួលមែនទែនបងប្អូនបាទចំណាយតិចមែនទែនហើយបងប្អូនទទួលបានកាក់ free បាទនេះឃើញទេបងប្អូននេះទទួលបាននេះ income មកហើយ16 UX UY ឃើញទេបងប្អូនបាទអូខេអញ្ចឹងបងប្អូនជួយខ្វាយចេះមកយ៉ាឥឡូវបងប្អូនស្គមក្រុមចេះអូខេយើងមើលអានេះគឺបងប្អូនទទួលបាននេះច្របទៅគឺ21កាក់នេះបងប្អូននេះទទួល21កាក់ឯងយ៉ាអញ្ចឹងឡើយបងប្អូនគឺក្នុងវាឲ្យ check in រាល់ថ្ងៃបងប្អូនបាទនេះវាឲ្យ check in រាល់ថ្ងៃអញ្ចឹងមក daily មួយថ្ងៃបងប្អូន check in គ្រប់7ថ្ងៃមកបងប្អូនទទួលបានហើយទទួលបានកាក់ហ្នឹងបងប្អូនបាទនេះគឺបើទៅបានកាក់ឥឡូវយើងធ្វើម៉េចបាទបងប្អូនអាចធ្វើការ claim នេះអាសេរីវត្តបងប្អូន claim យក5នេះមកបាទជួយ claim វាមកបាទបងជួយលេងហ្នឹងឲ្យចាំ plat បាទវាកំពុង loading នេះគឺបាទយើងបាន5យកយើងចុច loading មកអញ្ចឹងបងប្អូនចាំមកកន្លែងហ្នឹងគឺជួនកាលអ្នកខ្លះបានរហូតដល់25បាទអ្នកខ្លះបាន5អញ្ចឹងមកបាទអត់ទៀងទេយ៉ាគឺវានៅចន្លោះហ្នឹងហើយចំណាយគឺចំណាយ free តិចមែនទែនបងប្អូនណាបាទ network arbitrum នេះគឺចំណាយ free តិចដូចខ្ញុំជម្រាបចឹងថាបងប្អូនមានតែ50សេន
Ethereum Network Arbitrum ក៏បងប្អូនអាច claim វាបានដែរបាទគឺលុយមែនទេបាទស្រួលមែនទេយ៉ាជាងអត់តែបងប្អូនមាន account បាញ់ណានច្រើនទៅបងប្អូនអាច claim បានច្រើនហើយបាទអូខេយ៉ាឥឡូវយើង claim ហើយហើយបាទអូខេតើឥឡូវយើងធ្វើម៉េចបាទបងប្អូនបងប្អូននេះសរុបនេះ balance បាន21នេះគេបាន21កែឃើញបងប្អូនបាន21កែយ៉ាអញ្ចឹងឥឡូវខ្ញុំ back មកវិញបាទខ្ញុំ back នេះយើងចប់ហើយអញ្ចឹងមានថាស្អែកបាទស្អែកយើងចូលមកម្ដងទៀតបងប្អូនណាបាទស្អែកបងប្អូនចូលរកកាន់ web scene ម្ដងទៀតនេះបងប្អូនកាក់នេះឃើញបងប្អូនទទួលបានឃើញនេះ UX UY នេះគឺបាន21កាក់ឃើញបងប្អូនណាគឺយើងធ្វើភ្លាមយើងទទួលបាន reward ភ្លាមតែម្ដងបងប្អូនណាបាទអញ្ចឹងយើង complete បងប្អូនចូលទៅ check in រងថ្ងៃបាទបងប្អូនចូល check in រងថ្ងៃទៅគឺមួយថ្ងៃបងប្អូនទទួលបានរយៈ16ដែលវាឲ្យបាទឬក៏ខ្ញុំអត់ទាន់ប្រកាសថាប្រមាណដែរប៉ុន្តែដឹងថាបាននេះ daily check in វាឲ្យនេះឃើញទេអញ្ចឹងបងប្អូន check in ជាមួយបានប្រមាណកាក់ប្រមាណកាក់បងប្អូននឹងដឹងហើយបងប្អូនណាបាទអូខេបងប្អូនអរគុណអញ្ចឹងវីដេអូហ្នឹងតែប៉ុណ្្នឹងទេបាទបងប្អូនមានចម្ងល់ឬសំណួរអ្វីអាចសួរខ្ញុំបន្ថែមនៅក្នុងក្រុមខ្ញុំដាក់ link ឲ្យនៅខាងក្រោមបងប្អូនណាបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ